មក selfie ណែមកយកទាំង3នាក់អត់មានរូប3នាក់ទេអត់មានរូប3នាក់សម្រាប់ផុសនេះ ថតរហូតឆ្ងល់ដល់ ប៉ុណ្្នឹងសោះមកជឿនអឺ អើចៅ ស្អីមកឡើងមកឡើងមើលក្លិនដូចកដោសម្រាប់បងស៊ីឡើងស្អីហ្មង វាមិនដល់ថ្នាក់កដោសម្រាប់ ងាប់ហើយស៊ីហាត់ អូ មើល យអត់កដោសម្រាប់ទេមកឡើងពួរឡើងជោ ចឹងហើយថតទៅស្អី មនុស្សស្អីស្អីក៏លួងយ៉ាងហ្នឹងហើយមកពាក់អាវអញ្ចឹងទៀត ណែពាក់អាវមក នេះមើលនេះអញមនុស្សផុសនេះក៏មកតែមានក្លិននេះមើល ហើយបើហត់មកបែកញ៉ាំគូក្លិនតិចតួចចឹងហើយ នេះ ហើយបើដល់ខ្លួនឯងធំក្លិនចឹងមិនប្រើអីប្រើឆ្ងល់ដែរ ប្រើខូចឆ្មាទៅជូរអាយករាល់ថ្ងៃទៀតគេថាដោះទៅក្លៀកសអត់ក្លិនអត់អីហ្នឹង អូយស្រីឯងចាញ់មីទីទៀតមីទីប្រុសហេគេក្លិនឡើងក៏អបក្លៀកគេ នេះទៅហើយនៅមានប្រើសជូប្រើស្អីទៀតមិនស៊ី ហ្នឹងហើយ ហើយប្រើស្អីគេចា អើយភ្លើល្ងងអត់មានតាមគ្នាមានស៊ូគ្នាទៅអញ្ចឹងអញ្ចឹងប្រើ BF ហ៎ណា BF មានបោះស្រីដែរ BF មានបោះស្រីចា BF គេបងស្រឡាញ់មែន បែកទេ អាហ្នឹងគេ BF នេះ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  BF នេះឃើញអត់ឃើញ BF អត់ នេះតែខ្ញុំប្រើបោះប្រុសគេមានបោះប្រុសបោះស្រីបាញ់មកឈីនេះវាមើល បើចង់ដឹងថាក្លិនក្អមមិនក្អមមកលើកធ្លាក់មកបាញ់ឲ្យ ទៀតមើល ពីរឈីតទៅបានហើយបានច្រើនឈីតអស់របស់គេអស់ហើយ មានបាញ់ទៀតមួយទៀត មកក្អម បងប្អូនរាល់គ្នានេះគឺជា BS ចាគឺជាក្លិនមនុស្សស្រីក្លិន limited edition យូរទៅក្លិននេះទៅតែមានទេបងប្អូនទាំងអស់គ្នាពិសេសតម្លៃសមរម្យហើយបើថាការប្រើប្រាស់វិញគឺញាក់សាច់តែម្ដងជាមួយនឹង BF អើយសម័យនេះហើយណែមកស៊ីទិញ BF នេះយកទៅប្រើទៅមិនបាច់ទៅទិញស្អីយកមកលុញឲ្យស្អិតនំពិបាកទៀតទេបតិបតាទេយល់អត់ អាហ្នឹងមានតែផុតនឹងស្អី មកជាហៀងតែមកឈីតទៅបានហើយក្លិនឲ្យខ្មិះដូចឲ្យស្ទើស្ទើតក កុំឆ្ងល់ពេកហេតុអីបានប្តីខ្ញុំចូលចិត្តហាត់ក្លិនក្លៀកខ្ញុំហើយពិសេសសង្សាររាទីចូលចិត្តដេកហាត់ក្លៀករាទីបងប្អូនដោយសារតែគាត់ប្រើជាមួយនឹង BF អមអានមក តែតែចូលស្តុកណាបងប្អូនហើយបើថាបើអស់ហើយគឺអស់តែម្ដងអត់មានលក់ទៀតទេព្រោះក្លិននេះគឺជាក្លិន limited edition អញ្ចឹងហើយទៅមានចំនួនកំណត់ហើយសម្រាប់ក្លិនមួយនេះហើយគឺជាក្លិន Fig Maki ជាក្លិនសម្រាប់នារីតែម្ដងក្លិនគេបែបក្លិនផ្កាលាយជាមួយនឹងផ្លែឈើគឺថាបាញ់តែមួយឈីតពីរឈីតទេគឺអូបជាប់ចិត្តតែម្ដងជួយបំបត្តិរាល់បញ្ហាក្លិនក្លៀកក៏ដូចជាញើសនៅលើក្លៀកហើយក្លិនបែប woody និង early អញ្ចឹងណាមកចែកជឿនបាញ់តែប្រហែលឈីតមានអារម្មណ៍មិនដែរ ក្លិនវិញនិយាយថាគូក្លិនដល់ក្អូបជទុនប្រហើនិយាយរួមចេញមកបែបមនុស្សស្រីដែលដែលមានអាភាពជឿជាក់ហើយសំខាន់ទុកញើសកុំឲ្យអាមានអាសើមក្លៀកយើងគឺទុកបានល្អមែនតើជាមួយនឹង BF នេះ ហ្នឹងហើយបងប្អូនសំខាន់មានច្រើនក្លិនច្រើនប្រភេទមែនតើតែម្ដងចំពោះមនុស្សស្រីនិងមនុស្សប្រុសចុះបងប្អូនទាំងអស់គ្នាចង់បាន BS ហើយកុំភ្លេចចូល chat ចូល page របស់ BS ទាំងអស់គ្នាទៅនិយាយទៅតម្លៃសមរម្យគុណភាពខ្ពស់មែនតើតែម្ដងបងប្អូនទាំងអស់គ្នាកុំភ្លេចជាមួយនឹង BS បងប្អូនចង់បានជាមួយនឹង spray បាញ់ក្លៀក BF បងប្អូនអាច chat ទៅកាន់ page ទាំង3នេះផងដែរយូរទៅគឺថាមានច្រើនក្លិនមែនតើបងប្អូនជាមួយនឹង BF